evam me so tang ekang samayang phakave pariyana se yang viharate ise patane phakave panchavakiye bhikkhu ammonte se tve me bhikkhave anta pam pacitena na se vitam pia katame tve សុខាលិកានុយោគោហៃណោកម្មោបោធញ្ញចនិកោអនរិយោអនន្តសង្ហេតោយោចាយ៉ាងអតកិលមថានុយោគោតកោเอเตเตขะภิกขะเวอุปโภอันเตอนุปกัมมะมัจฉิมีปะเดปะติยตถาคตเณนะอภิสัมปันเทจังขกะระณัยญีนะกะระณัยอุปสัมมาเวนียยสังวันตติกตมาจะสาภิกขะเวไมเชเมียปะเดปะติยตถาคตเณนะอภิสัมปันเทจังขกะระณัยญีนะกะระณัยนัมเปนียะสังวันตติอายะเมวะอริยออัตถังกิกัมมะโกสัยยะไทยตังสัมมาตันเทสัมมาสังกัปปังสัมมาอาชีวะสัมมาวิยาโมสัมมาสติสัมมาสมาธิอายังคสัพพิกขเวไมเชมีปะเดปะติยตถาคตเณอภิสัมปุทธียสัมปุทธียะนามปีนียะสังวันตะเตอิเตียงเขาปะนภิกขเวโตคังอริยสัจจังเจียเตเปโตคาจะเรียเปโตคาเจียทิเปโตคังทัปปะริเตวะตองคะโตมะนาสุปายาสาเปโตคาอัมเปเยให้สัมปโยโกตองคาเปเยให้ฟังสัมปโยกังสัมปัจจังนัลปัจจังกะโตคังสังคเตนะปัญจุปาทินนาคันธีตองคาอิเตียงเขาปะนภิกขเวตองคสมุตติโยอริยสัจจังยียังนันติเรกสหกตาตันตะตันตราภินันตินิสัยยะไทยตังกามมะตันนะหาภวะตันนะหาวิภวะตันนะหาอิเตียงเขาอริยสัจจังโยตาสัยเยวะตันนะหายะอาเสสะวิริยกะนิโรโทจาโกปะเดนิสะโกมันเตอนาลยออิเตียงขอปนภิกขเวทางกิกาเมะโกสัยยะไทยตันสัมมาตันเทสัมมาสังกัมปะสัมมาวิจารสัมมากัมมันโตสัมมาอาชีโว
សតិសម្មាសមាធិអិទាំងទុក្ខំអរិយសច្ចន្តមេភិក្ខវេបំពេអនត្តនសតេសុធម្មេឧត្តបាតិបញ្ញាឧត្តបាតិវេញ្ជាឧត្តបាតិអាលកោឧត្តបាតិតាំងខោបនិតាំងតោខាងអរិយសច្ចង បរិញ្ញាយន្តមេភិក្ខវេតិញ្ញាណាងឧត្តបាតិបញ្ញាឧត្តបាតិវេញ្ជាឧត្តបាតិអាលកោឧត្តបាតិតាំងខោបនិតាំងតោខាងអរិយសច្ចង បរិញ្ញាតន្តិមេភិក្ខវេបពេឧត្តបាតិញ្ញាណាងឧត្តបាតិបញ្ញាឧត្តបាតិវេញ្ជាឧត្តបាតិអាលកោឧត្តបាតិឥទាំងតំខសមុទ្ទយោអរិយសច្ចន្តមេភិក្ខវេបពេឧត្តបាតិញ្ញាណាងឧត្តបាតិបញ្ញាឧត្តបាតិវេញ្ជាឧត្តបាតិអាលកោឧត្តបាតិតាំងខោបនិតាំងតំខសមុទ្ទយោអរិយសច្ចង បហាតាបន្តមេសច្ចៈខំឧត្តបាតិញ្ញាណាងឧត្តបាតិបញ្ញាឧត្តបាតិវេញ្ជាឧត្តបាតិអាលកោឧត្តបាតិតាំងខោបនិតាំងតោខសមុទ្ទយោអរិយសច្ចង បហិនន្តមេសច្ចៈខំឧត្តបាតិញ្ញាណាងឧត្តបាតិបញ្ញាឧត្តបាតិវេញ្ជាឧត្តបាតិអាលកោឧត្តបាតិឥទាំងតំខនិរោធោអរិយសច្ចន្តមេភិក្ខវេបពេឧត្តបាតិបញ្ញាឧត្តបាតិវេញ្ជាឧត្តបាតិអាលកោឧត្តបាតិតាំងខោបនិតាំងតោខនិរោធោអរិយសច្ចង សច្ចកាតាមបន្តមេភិក្ខវេបំពេអនត្តនសតេឧត្តបាតិបញ្ញាឧត្តបាតិវេញ្ជាឧត្តបាតិអាលកោឧត្តបាតិតាំងខោបនិតាំងតំខនិរោធោអរិយសច្ចង សច្ចកតន្តមេភិក្ខវេបំពេឧត្តបាតិបញ្ញាឧត្តបាតិវេញ្ជាឧត្តបាតិអាលកោឧត្តបាតិឥទាំងតំខនិរោធគាមិនីបដិបត្តិយអរិយសច្ចន្តមេភិក្ខវេបំពេអនត្តនសតេសុធម្មេឧត្តបាតិតាំងខោបនិតាំងតំខនិរោធគាមិនីបដិបត្តិយអរិយសច្ចំភាវេតាបន្តមេភិក្ខវេបំពេអនត្តនសតេសុធម្មេ
ឧត្តបាតិបញ្ញាឧត្តបាតិវេជាឧត្តបាតិអាលោកោឧត្តបាតិតាំងខោបណ្ឌិតាំងតងខនិរោធគាមិនីបដិបត្តិអរិយសច្ចាំសច្ចាខំឧត្តបាទិញ្ញាណាងឧត្តបាទិបញ្ញាឧត្តបាទិវេជាឧត្តបាទិអាលោកោឧត្តបាទិយាវៈកៃវាញ់ចមេភិក្ខវេអិមេសច្ចតោសអរិយសច្ចេសអេវន្តិបរិវត្តានទ្វាតសាការំនសវិសធាងអហោសនេវតាវាហាងភិក្ខវេសតេវកេលោកេសមិរកេសប្រមកេសានសមណព្រាមនិយាហនតរានសម្មាសម្ពុទ្ធងអភិសម្ពុទ្ធោបច្ចញ្ញាសង្យតោចខោមេភិក្ខវេអិមេសច្ចតោសអរិយសច្ចេសអេវន្តិបរិវត្តានសង្កាយញ្ញតេសណាងសវិសោធាងអហោសិអថាហាងភិក្ខវេសតេវកេលោកេសមិរកេសប្រមកេសានសមណព្រាហ្មនិយាសម្មាសម្ពុទ្ធង អភិសម្ពុទ្ធោ បច្ចញ្ញា សញ្ញាណាញ ចប្បនមេត សណាង ឧត្តបាទិ អកោ បាមេ វិមុតិ អយមន្តិ មេ ជាតនាធិតិ និពន្នាភវតិ ចមវងភិក្ខុភគវតោភិសិតាំងអភិនន្ទន្តិមាស្មេញចប្បនវេយាករណាស្មឹងភញ្ញមេនេអាយាស្មតោកណ្ដាញ្ញាសវិរជាំងវេតមលំជាសមុទយធម្មេសាបន្តាំងនិរតធម្មន្តិបវត្តិតេចភគវតាធម្មចកេភូមិទេវាសាតមនោសាវេសងអេតាមភគវតាហនតតរាងធម្មចកាងបវត្តិតាំងអាបដិវត្តិយ៉ាងសមណេនវាព្រាមណេនវាទេវេនវាមិរេនវាប្រមុនីវាលោកាស្មន្តេព្រហ្មមានណាងទេវានាងសាទាំងសន្ធ្វាចាតមហារាជិកាទេវាចាតមហារាជិកាណាងទេវានាងសាទាំងសន្ធ្វាតាវាតឹងសាទេវាសាតមនោសាវេសងតាវាតឹងសាណាងទេវានាងសាតមនោសាវេសងយាមៀនណាងទេវានាងសាទាំងសន្ធ្វាតុសិតាទេវាសាតមនោសាវេសងតុសិតាណាងទេវានាងទេវាសា
តមនោសាវេសងនមមាននរតេនាងទេវានាងសាទាំងសនផាបរិណមមិតវសវតេទេវាសាតមនោសាវេសងបរិណមមិតវសវតេនាងព្រះមកាយិកាទេវាសាតមនោសាវេសងអេតាមភគវតាពិរិណសិយ៉ាងអិសិបតនេមិកតិយេអនតរាងធម្មចាកាំងបវត្តិតាំងអាបដិវត្តិយ៉ាងសមណេនវាកេនិជិវាលោកាស្មន្តេអិតិហតេនខនេនតេនមុហតេនយាវប្រាមលោកាសាតោលោកធាតុសង្កម្មបិសម្បិកម្មបិសម្បវេធិអាបមានោចលារោអភិសោលោកេបាតរហោសិអតកម្មទេវានំអតខោភគវេឧទានានឧទានេសិអញ្ញាសវតផលកណ្ដញ្ញោអញ្ញាសវតផលកណ្ដញ្ញោតេតេហេទាំងអាយស្មតកណ្ដញ្ញញ្ញាសអញ្ញាអហោសេតេ